អតីតពិធីការនីប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ច័ន្ទសុផានីបានទម្លាយអារម្មណ៍បែបនេះក្រោយពេលដែលនាងបានតស៊ូចិញ្ចឹមកូនស្រីតែម្នាក់ដែលជាចំណងស្នេហ៍ជាមួយលោកសូណូស្វាគមន៍ប្រិមិត្តបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទជាលើកទី1ហើយដែលអតីតពិធីការនីប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5គឺអ្នកនាងច័ន្ទសុផានីបានរៀបរាប់ពីការតស៊ូប្រឹងប្រែងរបស់នាងក្នុងការចិញ្ចឹមកូនស្រីជាទីស្រឡាញ់ដែលជាដំណក់ឈាមរបស់តារាចម្រៀងសូណូនៅតាមបណ្ដាញទំនាក់ទំនងសង្គមជាសាធារណៈបន្ទាប់ពីឆ្លងកាត់ការលំបាកតែម្នាក់ឯងអស់រយៈពេល14ឆ្នាំមកនេះបាទជឿជាក់ថាមហាជនដែលចូលចិត្តតាមដានអំពីជីវិតឯកជនរបស់តារានៅក្នុងពិភពសិល្បៈគឺពិតជាបានជ្រាបខ្លះហើយថាកាលពីជាង10ឆ្នាំមុនតារាចម្រៀងរូបសង្ហាគឺលោកសូណូបានភ្ជាប់ស្នេហ៍ជាមួយនឹងពិធីការនីច័ន្ទសុផានីដោយទទួលបានចំណងដៃកូនស្រីម្នាក់ប៉ុន្តែចំណងស្នេហ៍របស់អ្នកទាំងពីរក៏បានដល់ផ្លូវបំបែកហើយបានចែកផ្លូវគ្នាដើររៀងៗខ្លួនទៅវិញខុសពីតារាដតីអតីតពិធីការនីច័ន្ទសុផានីកម្របង្ហាញអារម្មណ៍របស់ខ្លួននៅតាមបណ្ដាញទំនាក់ទំនងសង្គមណាស់បើទោះបីជាគេដឹងថាអ្នកនាងមានការតស៊ូប្រឹងប្រែងចិញ្ចឹមកូនតែម្នាក់ឯងយ៉ាងលំបាកដោយដើរតួនាទីជាម្ដាយផងនិងឪពុកផងប្រមាណជាង10ឆ្នាំមកនេះបាទស្រាប់តែនៅពេលនេះគឺជាលើកដំបូងតែម្ដងដែលគេបានឃើញអតីតពិធីការនីច័ន្ទសុផានីបានបង្ហាញក្តីឈឺចាប់ភ្ជាប់ជាមួយនឹងរូបភាពកូនស្រីតាំងពីតូចរហូតដល់បច្ចុប្បន្នដោយបានរៀបរាប់ថាសូមមេត្តាកុំខ្ទប់ដង្ហើមរបស់ខ្ញុំបន្ថែមក្នុងពេលដែលខ្ញុំខំប្រឹងត្រដកខ្យល់អ្នកមិនមែនជាខ្ញុំអ្នកមិនបានដឹងថាខ្ញុំខិតខំប្រឹងប្រែងតស៊ូបែបណានោះទេទុកដង្ហើមឲ្យខ្ញុំដកដើម្បីមើលថែកូនស្រីខ្ញុំផងកុំចាំដល់ពេលដែលបាត់បង់ខ្ញុំពីផែនដីនេះទើបស្ដាយក្រោយនោះត្រូវចាំថាកម្មពៀរមានពិតថ្ងៃនេះអ្នកឈ្នះខ្ញុំតែមិនប្រកាសថាជីវិតមួយនេះខ្ញុំចាញ់អ្នករហូតនោះទេមើលរូបភាពនេះផងថាខ្ញុំកាន់ដៃកូនខ្ញុំយូរប៉ុណ្ណាហើយតាំងពីថ្នាក់មត្តៃឥឡូវនេះមនីផ្កាថ្នាក់ទី9ហើយតើខ្ញុំចេះហត់នឿយទេសូមអរគុណពុកម៉ែបងប្អូនមិត្តភក្តិទាំងអស់ដែលតែងតែអាណិតស្រឡាញ់នាងខ្ញុំការពិតទៅខ្ញុំមិនចូលចិត្តរៀបរាប់ទេតែសូមបញ្ចេញខ្លះឲ្យវាធូរកុំឲ្យសត្រូវមើលងាយបើតាមការលើកឡើងរបស់ច័ន្ទសុផានីគេគិតថាអ្នកនាងគឺពិតជាតស៊ូខ្លាំងណាស់ហើយក៏មិនមែនជារឿងងាយស្រួលនោះទេដែលប្រឹងប្រែងចិញ្ចឹមកូនតែម្នាក់ឯងតាំងពីតូចរហូតដល់អាយុ14ឆ្នាំសូម្បីនាមត្រកូលក៏អ្នកនាងប្រើនាមត្រកូលរបស់ខ្លួនដែរសម្រាប់ដាក់ឲ្យកូនស្រីតែមិនទាន់ដឹងថាតើអ្វីជាមូលហេតុដែលធ្វើឲ្យច័ន្ទសុផានីសម្រេចទម្លាយភាពឈឺចាប់របស់ខ្លួនបែបនេះក្រោយពេលដែលនាងបានលាក់ទុកជាង10ឆ្នាំមកហើយអត្តន័យនៅក្នុងសារនេះគឺធ្វើឲ្យមានការចង់ដឹងពីសំណាក់មហាជនថាតើលោកសូណូមានការទទួលខុសត្រូវដល់កូនឬមួយក៏យ៉ាងណាតកតងរឿងនេះសារព័ត៌មានបានទំនាក់ទំនងតាមសារអេឡិចត្រូនិកទៅកាន់អ្នកនាងច័ន្ទសុផានីប៉ុន្តែពុំមានការឆ្លើយតបនោះឡើយចូលមកដល់ឆ្នាំ2023នេះដំណក់ឈាមរបស់លោកសូណូគឺកុមារីច័ន្ទមនីផ្កាកាន់តែធំពេញវ័យមានរូបរាងខ្ពស់ស្រឡះមុខមាត់កាត់មករោគឪពុកបេះដាក់ជាពិសេសសម្បល់ស្រអែមស្រស់តែម្ដងមួយវិញទៀតច័ន្ទមនីផ្កាក៏មានទេពកោសល្យសិល្បៈចេះច្រៀងបានពីរោះកាត់មកលោកសូណូដែលជាឪពុកផងដែរបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមគោរពជូនពរក៏ដូចជាអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានសម្ដាប់និងទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ